ស្សនិកជនជាទីមេត្រីនៅថ្ងៃទី28ខែមករាឆ្នាំ2020អ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ឲ្យដឹងថាអ្នកដំណើរដែលជិះយន្តហោះជាមួយជនជាតិចិនដែលកើតជំងឺផ្លូវដង្ហើមកូវីដ-19ជាង70នាក់ពុំមានចេញរោគសញ្ញាអ្វីនោះទេ។លោកលីសវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកដំណើរសរុបជាង70នាក់ដែលជិះយន្តហោះជាមួយជនជាតិចិនម្នាក់រកឃើញមានជំងឺផ្លូវដង្ហើមកូវីដ-19មកកាន់ប្រទេសកម្ពុជាត្រូវបានរកឃើញអស់ហើយ។លោកលីសវណ្ណបានបន្ថែមថាទាំងអ្នកប៉ះពាល់និងអ្នកជិះយន្តហោះជាមួយនោះមិនទាន់មានចេញរោគសញ្ញាជំងឺផ្លូវដង្ហើមកូវីដ-19នៅឡើយទេ។គិតត្រឹមរសៀលថ្ងៃអង្គារទី28ខែមករាឆ្នាំ2020លោកលីសវណ្ណបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី28ខែមករាឆ្នាំ2020យ៉ាងដូចនេះថាអ្នកដែលជិះយន្តហោះជាមួយអ្នកជំងឺនឹងយើងបានរកឃើញក្រុមគាត់ហើយហើយយើងកំពុងតាមដានស្ថានភាពរបស់ពួកគាត់រហូតមកដល់ពេលនេះពួកគាត់ទាំងនោះមិនមាននរណាម្នាក់ចេញរោគសញ្ញាអ្វីនោះទេបើទោះបីជាយ៉ាងណាមន្ត្រីជំនាញនឹងបន្តតាមដានសុខភាពអ្នកប៉ះពាល់និងអ្នករួមដំណើរជាមួយអ្នកជំងឺទាំងនោះជារៀងរាល់ថ្ងៃនេះបើតាមការបញ្ជាក់បន្ថែមរបស់លោកលីសវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលរូបនេះក៏បានបញ្ជាក់ដែរថាគ្រូពេទ្យថែទាំអ្នកជំងឺក៏មានចេញរោគសញ្ញាអ្វីនោះដែរហើយគ្រប់គ្រូពេទ្យបម្រើការងារនៅមន្ទីរពេទ្យក្រុងព្រះសីហនុកំពុងបម្រើការងារក្នុងមន្ទីរពេទ្យជាធម្មតាលោកលីសវណ្ណបានបន្ថែមថារហូតមកដល់រសៀលថ្ងៃទី28ខែមករាឆ្នាំ2020ពុំទាន់រកឃើញករណីជំងឺកូវីដ-19ទៀតនោះទេសូមបញ្ជាក់ផងដែរថានៅថ្ងៃទី27ខែមករាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងបានប្រកាសឲ្យដឹងពីការរកឃើញបុរសជនជាតិចិនម្នាក់មកពីទីក្រុងវូហានកើតមានជំងឺផ្លូវដង្ហើមកូវីដ-19កូវីដ-19ជនជាតិចិនដែលរកឃើញកើតជំងឺផ្លូវដង្ហើមកូវីដ-19នេះគឺមានឈ្មោះថាចានចិនហួរភេទប្រុសអាយុ60ឆ្នាំធ្វើដំណើរមកពីទីក្រុងវូហានខេត្តហូប៉ៃប្រទេសចិនជាមួយនឹងគ្រួសារ3នាក់ទៀតជនជាតិចិនដែលផ្ទុកមេរោគកូវីដ-19នេះនឹងក្រុមគ្រួសារបានចេញដំណើរពីទីក្រុងវូហានមកកាន់ទីក្រុងព្រះសីហនុនៅថ្ងៃទី23ខែមករាឆ្នាំ2020ហើយមានចេញរោគសញ្ញានៅថ្ងៃទី25ខែមករាឆ្នាំ2020ដែលមានអាការៈគ្រុនក្តៅនិងហៀសសំបោរបច្ចុប្បន្នអ្នកជំងឺនេះត្រូវបានដាក់ឲ្យនៅក្នុងបន្ទប់មួយដាច់ដោយឡែកនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុក្រោមការតាមដានស្ថានភាពជំងឺយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យមកទល់នឹងថ្ងៃនេះលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអះអាងថាស្ថានភាពជំងឺរបស់បុរសរូបនេះស្ថិតនៅក្នុងស្ថានភាពដដែលមិនមានការវិវត្តនោះទេ